ថ្ងៃនេះមកចាក់ចំហួយផ្កា 3D ម្ដងសម្រាប់នំចំហួយហ្នឹងបងប្អូនអាចជំនួសនំខេកក៏បានឬមួយក៏យើងដាក់សែនហ្នឹងក៏ស្អាតដែរម្សៅចំហួយយើងរកម្សៅចំហួយស្វិតបើម្សៅហុកថៃនេះគឺចាក់អត់ចេញទេសារវាជាម្សៅចំហួយស្រួយឲ្យតែម្សៅចំហួយស្វិតម៉ាក់អីក៏បានដែរបោះថៃអីក៏បានដែរសម្រាប់ម្សៅចំហួយហ្នឹងគឺយើងដាក់ទឹក1លីត្រកន្លះអស់មកកញ្ចប់ហ្នឹងហ្មងសម្រាប់ស្ករបងប្អូនប្រើស្ករហ្នឹងណាគឺវាសស្គុះបើស្ករជ្រក់ចេញមកអត់ស្អាតទេវាបានថ្លាវាចេញលឿងលឿងបន្ទាប់មកបងប្អូនច្បល់ឲ្យសក់ទឹកពុះហើយយើងចាក់បដាកូរបដាយើងចាក់ពេលទឹកពុះហើយយើងដាំថែម5នាទីទៀតគឺបានហើយហើយយើងចាក់ចេញពុំមកបងប្អូនបើសិនជានៅផ្ទះមានចានថ្លាថ្លាអត់តល្អខ្ញុំអត់មានមានពុំនឹងពេលយើងចាក់ទៅយើងមើលអត់សូវឃើញណាហើយយើងគៀបពពុះចេញឲ្យវាថ្លាស្អាតដាក់មកកន្លែងឲ្យវាកក់សម្រាប់ពណ៌ខ្ញុំយកពណ៌ធម្មជាតិពីផ្លែស្កានេះនេះខ្ញុំចាក់ពណ៌ផ្កាឈូកលាយទឹកតែបន្តិចគេហើយកឡុកឲ្យវាម៉ត់មកបងប្អូនហើយយើងត្រងយកគ្រាប់នឹងចេញយកតែទឹកប៉ុណ្នេះគឺបានហើយឥឡូវបងប្អូនលាយម្សៅលាយទឹក1លីត្រកន្លះដូចមិញអញ្ចឹងណានិយាយទៅយើងដាំដូចលើកដំបូងអញ្ចឹងការចាក់ចាហួយនឹងអន់វាយបងប្អូនអាចសាក់នៅផ្ទះបានហើយសម្រាប់នំចាហួយហ្នឹងណាគឺគេលក់ថ្លៃណាស់អញ្ចឹងបើខ្ញុំធ្វើខ្លួនឯងឥឡូវខ្ញុំដូចចាហួយទៅឆ្នាំងទូចផ្សេងហើយយើងលាយទឹកដោះគោខាប់ជាមួយនឹងពណ៌សកានេះយើងដាក់ម្ដងបន្តិចម្ដងបន្តិចមើលទៅរហូតដល់ពេលណាយើងពេញចិត្តគឺបានហើយសម្រាប់ចាហួយហ្នឹងគឺចាក់បដាយើងដាក់លើភ្លើងបដាឲ្យវាកក់តែពេលកក់បងប្អូនដាក់ភ្លើងវារលាយទៀតហើយស្រាងបងប្អូនយកស្រាងធំជាងគេណាពីរបៀបធ្វើបងប្អូនគ្រាន់តែចាក់ចូលរៀងប្រឆិតហើយយើងគៀវាចេញជាតម្រងផ្កាយើងបាញ់ចំហួយចូលបងប្អូនត្រូវសេរីបញ្ចូលនឹងឲ្យប្រឆិតណាបានផ្កាយើងចេញស្អាតបើដាក់មកត្រង់ត្រង់ណាគឺផ្កាយើងចេញមកអត់ស្អាតទេស្លឹកអត់ស្អាតទេសម្រាប់ផ្កាមួយស្លឹកស្លឹកហ្នឹងយើងចាក់ផ្សេងគ្នាកុំដាក់ជន់គ្នាអត់ស្អាតទេផ្កាហ្នឹងគឺខ្ញុំមិចនៅកដាវារៀងដិតហើយខាងខាងហ្នឹងគឺខ្ញុំលាយទឹកដោះគោថែមគឺវារៀងស្លេកអីពេលបងប្អូនបានពុំថ្លាអញ្ចឹងយើងមើលឃើញច្បាស់ពេលពុំនេះគឺមើលអត់ឃើញហ្មងគឺយើងសម័យខ្លួនឯងសម្រាប់ពណ៌ខ្ញុំ recommend បងប្អូនលាយទឹកដោះគោពណ៌ណាក៏ត្រូវលាយទឹកដោះគោដែរបានចេញស្អាតបើដាក់ពណ៌សុទ្ធអញ្ចឹងចេញមកគឺអត់ស្អាតទេបងប្អូនវាអត់ចេញស្លឹកបានច្បាស់ហេនេះខ្ញុំចាប់ផ្ដើមលាយទឹកដោះគោហើយណាដំបូងគឺខ្ញុំលាយពណ៌រៀងដិតដិតហើយក្រោយក្រោយមកគឺស្លឹកខ្ញុំលាយពណ៌ទឹកដោះគោថែមវារៀងស្រាស្រានិយាយទៅមានផ្កាច្រើនម៉ូតច្រើនបែបហ៎បងប្អូនតែខ្ញុំឃើញកលាបនឹងងាយស្រួលធ្វើជាងគេខ្ញុំធ្វើនំចំហួយនឹងគឺដាក់ខ្សែដោយសារកំងគេថ្លៃហ៎បងប្អូនមួយឡើង30 40រៀលតែរបស់គេគឺម៉ូតផ្សេងមានពុំមានអីស្រាប់ឯងគេគ្រាន់តែលាយពណ៌ចាក់អញ្ចឹងបើខ្ញុំវិញគឺខ្ញុំចាក់ដៃយកហ្មងសម្រាប់ម្សៅចំហួយមកចាប់តែ2000ស្កានេះមានប្រហែលទេយើងចាក់បានឡើង2 3នំនិយាយមែនបើសិនជាបងប្អូនធ្វើលក់បានណាធ្វើលក់ចោះនិយាយទៅងាយស្រួលធ្វើណាស់មួយទៀតបងប្អូនសម្រាប់ទឹកចំហួយពណ៌ហ្នឹងយើងលាយម្ដងបន្តិចបានហើយកុំចាក់លាយទាំងអស់ហើយទុកក៏ចំហួយថ្លាហ្នឹងមិនម៉ាយើងលាយក្រោយដល់ពេលយើងក្តៅវាលោវាចេញពណ៌ផ្សេងហើយនៅថ្លាហ្នឹងបន្តិចខ្ញុំលាយទឹកដោះគោចូលចាក់នៅខាងក្រោមហើយយើងញ៉ាំទៅមានក្លិនទឹកដោះគោរៀងឈ្ងុយណានេះបងប្អូនហើយហើយនិយាយមែន 3D របស់គេមែនណានេះជាលើកដំបូងដែលខ្ញុំធ្វើនំហ្នឹងហើយបែនហុករៀងអញ្ចឹងគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើខ្ញុំគិតថាបងប្អូនហ្នឹងក៏ធ្វើបានដូចគ្នាដោយសារស្រួលខ្លាំងណាស់សម្រាប់នំទូចនេះគឺស្អាតជាងអានំធំការវារៀងផុកឲ្យចេញ 3D ជាងណាគឺដោយសារនំហ្នឹងខ្ញុំចាក់ចំហួយថ្លារៀងក្រាស់ល្មមពេលអញ្ចឹងផ្កាយើងនៅចិត្តជាងណាឃើញរៀងផុកជាងហើយបើផ្កានេះខ្ញុំចាក់រៀងក្រាស់ដោយសារពុំយើងធំហើយនៅសល់ចំហួយខ្ញុំចាក់ចូលក្រាស់ហ្មងទៅហើយបងប្អូននៅ snow កដាឃើញអត់លាយទឹកដោះគោឃើញច្បាស់ជាងហើយដល់ពេលដាក់ពណ៌សុទ្ធគឺវាចេញមកក៏មួយយ៉ាងម្នាក់ដែរហើយពណ៌ទាំងអស់ហ្នឹងគឺធ្វើពីស្កានេះទាំងអស់អត់លាយពណ៌អីផ្សេងទេណាពណ៌ស្វាយឬមួយក៏ពណ៌ខៀវអីពីផ្កាមេអំបៅក៏ស្អាតដែរពណ៌បៃតងពីម្សៅ green tea ឬមួយក៏ពណ៌ក្រហមពីផ្លែយ៉ែនបងប្អូនកុំភ្លេចសាកធ្វើណាធានាមកស្អាតហ្មង។